យើងរកដំណោះស្រាយជាមួយគ្នាយ៉ាងម៉េចទី1គម្រោងនេះមិនមែនជាគម្រោងរបស់ឯកជនណាមួយទេណាអញ្ចឹងគ្រឿងចក្រដែលឈូសឆាយជាគ្រឿងចក្ររបស់ក្រុមហ៊ុន TCO ហើយក្រុមហ៊ុនឯកជននេះទទួលបានការដេញថ្លៃពីគម្រោងរាជរដ្ឋាភិបាលក្រោមបរិយាកាសរបស់ប្រទេសពិភពលោកអញ្ចឹងបានក្រុមហ៊ុន TCO នេះគាត់ទទួលបានការឋានច្រើនណាស់ជាមួយនឹងគម្រោងរបស់ជនទឹកអញ្ចឹងมันជាប់បើ logo ជនទឹកអញ្ចឹងខ្ញុំឆ្លើយជាមួយនឹងហៅដៃមុនហើយនឹងបងប្អូនឆ្លើយហេតុអីបានជាមានគ្រឿងចក្ររបស់ជនទឹកមិនមែនរបស់ជនទឹកទេរបស់ក្រុមហ៊ុនឯកជនដែលដេញថ្លៃបានពីគម្រោងជនទឹកគាត់ប្រើប្រាស់ពេលដែលគាត់អនុវត្តគម្រោងជនទឹកក៏មាន logo ហ្នឹងប៉ុន្តែដល់ពេលគាត់ដកគ្រឿងចក្រមកប្រើប្រាស់ក្នុងគម្រោងរបស់រដ្ឋាភិបាលជាមួយនឹងនេះគេពិភពលោកក៏បានដក logo ចេញណានេះខ្ញុំឆ្លើយទី1ណាទី2គម្រោងនេះមិនមែនជាគម្រោងរបស់ឯកជនទេគម្រោងនេះគឺជាគម្រោងរដ្ឋាភិបាលដែលយើងឲ្យឈ្មោះថាជាគម្រោង LAZ គម្រោង LAZ នេះគឺជា LAZ ជំហានទី3ហើយមិនមែនសម្រាប់ក្នុងចំនួនខ្ញុំនេះហើយក៏មិនមែនសម្រាប់ក្នុងចំនួនសម្រាប់ទឹកដីបច្ចុប្បន្នគម្រោងនេះគឺមានការវិនិយោគថាបានដល់មុនគម្រោងទី1ទី2ទី3ហើយដើម្បីសម្រាប់ឈានដល់ដំណាក់កាលនេះគឺការអនុវត្តគម្រោងទៅឆ្លង10ដំណាក់កាលណាហើយគម្រោងនេះគេឲ្យឈ្មោះនេះជាគម្រោងអីគឺជាគម្រោងដីសម្បទានសង្គមកិច្ចដើម្បីការអភិវឌ្ឍសេដ្ឋកិច្ចដំណាក់មូលដ្ឋានខ្លួនឯងបងប្អូនរកឃើញថានៅក្នុងគម្រោងដីសម្បទានសង្គមកិច្ចនេះមានផលប្រយោជន៍របស់បុគ្គលណាមួយមន្ត្រីឆ្ការណាមួយណាថ្នាក់ដឹកនាំមូលដ្ឋានណាមួយឲ្យឈ្មោះមកខ្ញុំឬក៏ផ្ដល់ទៅអង្គភាពចាំទៅពុកលួយសួរបងប្អូននិយាយឲ្យស្មោះត្រង់ថាធ្វើដំណាំឆ្នាំណាទៅធ្វើបានប្រហែល3-4ឆ្នាំដាំដល់ហ្នឹងច្រើនណាគឺចាញ់ធ្វើដំណាំក្រោយពេលអនុក្រឹត្យចេញណាទី1ទី2ខ្ញុំមកដល់អាបារងខ្ញុំចង់មកសួរបងប្អូនថាឥឡូវចូលឲ្យចំទីតាំងបងប្អូនធ្វើដំណាំនៅណាដំណាំរបស់អ្នកណាឲ្យស្រង់ឈ្មោះបងប្អូនមានសហការទេណែអត់ទេណាបងប្អូនថាអត់ទេគឺខ្ញុំសុំជាក្រុមឥឡូវឲ្យខ្ញុំដល់យ៉ាងម៉េចលោកអត់ជាក្រុមឥឡូវនេះខ្ញុំចង់ឲ្យដំណោះស្រាយទៅមុខបងប្អូនចូលខ្ញុំសិនដំណាំដលងមីបងប្អូនទៅនេះបោះពីណាទំហំប៉ុណ្ណាដើម្បីខ្ញុំដឹងថាតើផលប្រព័ន្ធចុងក្រោយម្ដងទៀតទំហំប៉ុណ្ណាហើយខ្ញុំគិតគូរត្រូវដោះស្រាយយ៉ាងម៉េចខ្ញុំសរុបម្ដងទៀតទី1ខ្ញុំផ្លាយភ្លឺឬ logo ទៅនឹងតាច្បាស់ណាហើយក្រុមហ៊ុននេះដោយសារតែគាត់ដេញថ្លៃជាមួយនឹងគម្រោងរដ្ឋាភិបាលដៃគូអន្តរជាតិទី2បងប្អូនពេលដែលក្រុមការងារចុះមកជួសចុចចាក់ស្ដែងឲ្យបានទិន្នន័យខ្ញុំឲ្យខ្ញុំប្រជុំអាចកាត់ផងទៀតជួបានទេបងណាហើយទី3ខ្ញុំសំណូមពរកុំចំណាយប្រមាណ100គ្រួសារហ្នឹង